ចំនួនទឹកភ្លៀងនេះជាគ្រោះធម្មជាតិដែលតែងតែកើតមានជារៀងរាល់ឆ្នាំក្រន្តែតែកើតមានជារៀងរាល់ឆ្នាំ ចំនួនប្រមាណ 107 ម៉ែត្រផ្លូវដីក្រហមចំនួន 1,518 តានិងបាក់ច្រាំងចំនួន 218 ម៉ែត្រនិងបាក់ស្ពានមួយកន្លែង ទោះយ៉ាងណាបងប្អូនប្រជាពលរដ្ឋត្រូវតែមានការប្រុងប្រយ័ត្នគ្រប់ពេលវេលាចំពោះចំនួនទឹកភ្លៀងនេះព្រោះតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមនៅមានភ្លៀងធ្លាក់ជាបន្តទៀតដែលអាចបង្កជាទឹកចំនួនលើកទី 2 ឬលើកទី 3 ទៀតក៏ថាបាន